你到哪里去？我到学校去。你去做什么？我去学中文。李先生也去学中文吗？不，他去教中文。那么他是老师，我们是学生。你到哪里去？我到学校去。你到学校去做什么？我到学校去学中文。你到哪里去？我也到学校去。你到学校去做什么？我到学校去教中文。你、អ្នក我、ខ្ញុំ他គាត់到ដល់哪里ទីណា去ទៅ学រៀន学校សាលារៀន做ធ្វើ什么？អ្វី教បង្រៀន老师លោកគ្រូអ្នកគ្រូ学生。កូនសិស្ស那么អញ្ចឹង